លោកឧត្តមសេនីយ៍ហុងវណ្ណៈត្រូវបានតុលាការដោះលែងក្រោយចាប់ខ្លួនពាក់ព័ន្ធនឹងករណីឆបោកប្រាក់ជាង 20,000 ដុល្លាររឿងរត់ការចូលក្របខ័ណ្ឌមន្ត្រីនគរបាលជាតិចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកសាត់ប៊ុនធឿនបានសម្រេចដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការលើជនដែលត្រូវចោទឈ្មោះហុងវណ្ណៈពាក់ព័ន្ធនឹងករណីឆបោកប្រាក់ជាង 20,000 ដុល្លាររឿងរត់ការចូលក្របខ័ណ្ឌមន្ត្រីនគរបាលជាតិការសម្រេចនេះបានធ្វើឡើងកាលពីល្ងាចថ្ងៃទី21ខែមិថុនាឆ្នាំ2021ម្សិលមិញនេះបើយោងតាមពីប្រភពពីមន្ត្រីតុលាការទីក្រុងភ្នំពេញបានឲ្យធានអឹមដឹងថាលោកឧត្តមសេនីយ៍តូហុងវណ្ណៈនៅក្រសួងមហាផ្ទៃត្រូវបានកម្លាំងនគរបាលការិយាល័យព្រមទាំងគម្រិតសាលរាជធានីភ្នំពេញឃាត់ខ្លួនបញ្ជូនមកតុលាការនៅថ្ងៃទី21ខែមិថុនាឆ្នាំ2021នេះពាក់ព័ន្ធនឹងបទល្មើសឆបោកប្រាក់ជាង 20,000 ដុល្លាររត់ការចូលក្របខ័ណ្ឌមន្ត្រីនគរបាលជាតិតែមិនបានសម្រេចលោកឧត្តមសេនីយ៍តូហុងវណ្ណៈបច្ចុប្បន្នរស់នៅភូមិព្រែកសំរោង3សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលតាមប្រភពព័ត៌មានដែលទទួលបានគឺលោកហុងវណ្ណៈត្រូវបានចាប់ខ្លួនតាមដីកាបង្គាប់ឲ្យចាប់ខ្លួនរបស់លោកម៉ាស៊ីណាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកហុងវណ្ណៈជាប់ចោទពីបទឆបោកប្រព្រឹត្តនៅចំណុចស្ថានីយ៍ប្រេងឥន្ធនៈសូគីមិចសង្កាត់ទលីបាសាក់ខណ្ឌចំការមូនកាលពីថ្ងៃទី2ខែកញ្ញាឆ្នាំ2016តាមមាត្រាលេខ377និងមាត្រា378នៃក្រមព្រហ្មទណ្ឌលោកឧត្តមសេនីយ៍ហុងវណ្ណៈបានរងនៅពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋម្នាក់ដែលប្តឹងចោទប្រកាន់ថាបានយកលុយគេចំនួន 22,000 ដុល្លារអាមេរិកទៅរត់ការចូលបម្រើការងារមន្ត្រីនគរបាលជាតិប៉ុន្តែមិនបានសម្រេចតាមការសន្យាពលគឺស៊ីដាច់ប្រាក់ទាំងនោះតែម្ដងនិងថែមទាំងកិច្ចវេះមិនចូលខ្លួនដោះស្រាយជាមួយនឹងម្ចាស់ប្រាក់ទៀតផងទើបគេប្តឹងមកតុលាការតែម្ដង